ដុំមិនមែនធំធំសាច់ដុំស្អាតហើយជិះម៉ូតូវិញទូទូយើងវាអាម៉ូតូគួរបងលីអាធំធំឆ្កែឆ្កែបាទបាទឃើញឃើញផ្នែកបន្តិចទេបាត់តាខ្មៅផ្នែកហ្នឹងតោអីចឹងហើយពាក់មុខនេះណាពាក់អស់អាគូខ្លួនវាបើកនំបងមុខឆ្កែចឹងវត្តនំវិជ័យការពារព្រោះផ្លូវហ្នឹងផ្លូវសុខផ្លូវណាធំអាព្រឹកមិញមុខវែងគេបិទណាឲ្យចូលសាំហ្មងអាគីផុតបន់អំទុកអីណាបាត់បងតាមមូលខាន3ដូចតែហត់ដល់ពី2ឯ3ជូហាជូបាត់ចិត្តទីនេះហត់ដល់ថ្ងៃហត់ដល់ព្រឹកថ្ងៃហ៎ហត់ដល់ព្រឹកថ្ងៃហ៎អឺឆ្អែតចុះបន្តិចអឺងាយនឹងនិយាយទៅទៀតងាយងាយងាយថ្ងៃនេះតែបន្តិចនិយាយហើយអាលំបាកហត់នេះតែដូមិនហ៊ានប្រឆាំងនឹងក្តីឈឺសាក្នុងអត់ទៅពីអាចទៅបាយកានឹងអាហ្នឹងឯងទៅបាយសុខ3អញ3ឯងតែ3ហ្នឹងឯងតែ3ហ៎ទៅដូលេងដាក់អាឌីហត់ហត់ដល់ថ្ងៃថ្ងៃហត់នេះថ្ងៃថ្ងៃអីចាំចាក់ទូទូចាក់លោកអូខេតតតតបើអត់ដល់មានឈីអានេះមានទឹកសោនៅខាងនោះនេះខ្លួនអីឡាយទៀត1200ទៅ1500ទៅខ្សែទៅយកមកចាំមានទី3000បាត់ខ្សែជួដៃអត់ចង់ជួទៀតទៅលាក់ទៀតទៅថាបើទឹកទឹកសោទៅលន់ទៅយកទៅទៅទីណានេះគាត់ទីណាហើយសេចក្ដីសាច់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 ជូរចឹងមកតែថាមណាសាច់ស្អិតសាច់សាច់ស្អិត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 ស